ประชีพรอดเชียงใบปอนกลุ่ซากำปงปะปอดาวซาตึกจำนวนตึกเพียงในสตึงไปถนาวสังคมสิเวลบารอมปีพอปะปอในกาบันตอลุกบังตะโมขณะรถกัดได้บังตะออยมนตรีจอนปูโยเทียโพลิไทยบังกอบออยปลกอขมายประปีเนี่ยรกลุยบังไทยทุบบานกางเยจิตโนดังกาดอเลงบัดบอดวิพีถัตตาอเมริกบารอมปีวอตเมียนมูลฐานกองตอบยุทธเจนในสมบทเรียมกัมพูชีเจียกาซอมแฮดซอมพอได้เตะบาดรวมหนึ่งบอลเมียนเซิงเซมวยจำนวนเตียนบาดเชียบันตอตะเตียนขยมบาดเซกบันดาโสมจูนบอลเมียนปุษาบาดลูกในเนียงกัญญาเจตีมตรีมนตรีจอนขปูระบบไอกระปะประกาศถากัมพูชีนงเนียมชีประเทศอาเซียนหนังดอสไซปัญหาจำลูกโยเทียนในภูมิเชียปัญหาอาติเพียบบัณฑิตวิพีเลือกลางถาขนมอันนัดลูกฮุนเซนทัวชีประเทศอาเซียนนี้ในกลายกลายปีปัญหาในภูมิคือในเมียนปัญหาประชมจะจานที่ดาวอาเซียนมันอาตอนดอสไซบานบัตรตาปัญหาประชมไอไว้คละดาวกัมพูชีขนมเนียมชีประเทศอาเซียนเติร์ดอสไซจิมันตอนุบาดพิรอดที่นี่วอชิงตันลูกตินสาการยาในการจูบุญปอนเมนีกรมในตามด้านกิจการอนตรายชีดเลือกลางถากรรมเชียร์ขนมเนียมเชียร์ประเทศอาเซียนเคยดอสไลปัญหาจำนวนสมดชั้นทางทบงปัญหาจำนวนโควิดตับประมุนหนึ่งรัฐประหารโยธีนภูมิลูกบริษัทเซนจารีพระบาทสิริไรการปิดไงตีมาภัยประมุนต่อลาถาปัญหาในจำนวนมกดาการเชียร์ระดับทบมุนเกนุคือการเชียร์ระดับนอมาเซียนดอสไลปัญหาจำนวนนโยบายในภูมิដែលជាបញ្ហាក្តៅកកុកនៅពេលបច្ចុប្បន្នប៉ុន្តែនៅទន្ទឹមនឹងកម្ពុជាត្រូវគិតគូររឿងចំនួននយោបាយនៅភូមិមាននោះកម្ពុជាក៏ត្រូវដោះស្រាយបញ្ហាផ្ទៃក្នុងខ្លួនឯងអំពីបញ្ហាសិទ្ធិមនុស្សនិងប្រជាធិបតេយ្យដែរយើងឃើញថាកិច្ចការងារផ្ទៃក្នុងដែលកម្ពុជាតែកម្ពុជាអាចនឹងត្រូវដោះស្រាយនឹងទីមួយគឺដើម្បីអាចឲ្យមានការទុកចិត្តពីសហគមន៍អឺរ៉ុបក្តីមានការទុកចិត្តពីសហរដ្ឋអាមេរិកក្តីនោះគឺកម្ពុជាត្រូវតែបង្ហាញច្បាស់អំពីជំហររបស់ខ្លួនដែលសហគមន៍អឺរ៉ុបក៏ដូចជាសហរដ្ឋអាមេរិកនឹងមានការចោទប្រកាន់អីជាដើមហ្នឹងគឺត្រូវតែយកពេលវេលាហ្នឹងដល់ក្នុងនាមជាប្រធានអាស៊ានផងដើម្បីបង្ហាញជំហរតាក់ទងទៅនឹងរឿងការផ្ដល់ការចោទប្រកាន់ទៅលើការផ្ដល់មូលដ្ឋានទ័ពចិនអីជាដើមទី2ដើម្បីបន្ធូរបន្ថយឲ្យស្ថានភាពកាន់តែស្រួលនោះគឺតាក់ទងទៅនឹងការបន្ធូរបន្ថយបរិយាកាសនយោបាយដើម្បីធ្វើម៉េចឲ្យមានការបោះឆ្នោតដោយសេរីនិងយុត្តិធម៌សម្រាប់ឆ្នាំ 2022-2023 នេះបាទការលើកឡើងរបស់នាយវិភាកនេះនៅបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានទទួលញញួរធ្វើជាប្រធានអាស៊ានពីស្ដេចសុលតង់នៃប្រទេសប្រ៊ុយណេក្នុងកិច្ចប្រជុំកំពូលអាស៊ានលើកទី39តាមប្រព័ន្ធវីដេអូកាលពីថ្ងៃទី28តុល្លារតាក់ទងនឹងបញ្ហានេះអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានប្រាប់អាស៊ានសេរីថាលោកហ៊ុនសែននឹងផ្ដោតលើបញ្ហាចំនួននយោបាយនៅភូមិហើយស្វែងរកដំណោះស្រាយដើម្បីបញ្ចប់ចំនួននយោបាយនៅភូមិចំហរបស់តាប្រធានដែលកម្ពុជាខ្លាចជាប្រធានផងដែរបដូវេនរបស់អាស៊ានហ្នឹងយើងធ្វើតាមអ្វីដែលយ៉ាងខាងច្បាប់របស់អាស៊ានហ្នឹងណាគឺចាប់ផ្ដើមពី5ចំណុចដែលបានឯកភាពជំនាញបាទរហូតមកដល់ថ្ងៃហ្នឹងយើងទើបបានជាប្រធានមួយថ្ងៃពីរថ្ងៃហ្នឹងណាហើយសេចក្តីសម្រេចហ្នឹងគឺស្ថិតទៅលើសម្ដេចប្រធានរបស់អាស៊ានហ្នឹងទីសម្ដេចតេជោយុរ៉ុបកម្ពុជានឹងលោកជាប្រធានបន្តវេននឹងទៅប្រវេននឹងដូចតែអានេះជាសិទ្ធិរបស់លោកគឺថាខ្ញុំមិនដឹងថាលោកធ្វើយ៉ាងម៉េចទេក៏ប៉ុន្តែការសម្រេចចិត្តរបស់សម្ដេចតេជោនឹងគឺថាខំកឹងស្វែងអស់ពីសមត្ថភាពដើម្បីជួយដោះស្រាយនៅក្នុងវិបត្តិរបស់ប្រទេសគមៀននេះឯងបាទរីឯរដ្ឋមន្ត្រីការបរទេសនិងកិច្ចសហប្រតិបត្តិការអន្តរជាតិលោកប្រាក់សុខុនវិញលើកឡើងដែរថាកម្ពុជានឹងតែងតាំងប្រសិទ្ធពិសេសថ្មីរបស់អាស៊ានដើម្បីចូលទៅប្រទេសភូមាចរចាបញ្ចប់ចំនួននយោបាយនៅដើមឆ្នាំក្រោយលោកថាកម្ពុជាក្នុងនាមជាប្រទេសអាស៊ាននឹងជំរុញមេដឹកនាំយោធាភូមាឲ្យបើកកិច្ចសន្ទនាដើម្បីឈានទៅដោះស្រាយបញ្ហាជាប់គាំងនយោបាយនៅភូមានាពេលបច្ចុប្បន្នទោះបីជាបែបនេះក្តីក្រុមនៃវិភាអំពីនីយឲ្យកម្ពុជាត្រូវតែមានចំហអាយក្រិចនិងមានឆន្ទៈពិតប្រាកដក្នុងការដោះស្រាយបញ្ហាចំនួននយោបាយនៅភូមានិងបញ្ហាចំនួនសមត្ថជនខាងត្បូងអ្នកស្រាវជ្រាវវិទ្យាស្ថានខ្មែរសម្រាប់សហប្រតិបត្តិការនិងសន្តិភាពលោកវ៉ាន់ប៊ុនណាមានប្រសាសន៍ថាកម្ពុជាធ្លាប់ទទួលរងនូវភាពអាម៉ាស់ម្ដងរួចមកហើយកាលពីឆ្នាំ2012ដែលមិនអាចចេញសេចក្តីថ្លែងការណ៍រួមបានដោយសារតែកម្ពុជាក្នុងនាមជាប្រធានអាស៊ានហើយមានចំហរតូចទន់ទៅចិនលោកបញ្ជាក់ថាកម្ពុជានឹងអាចជន់ដានប្រវត្តិសាស្ត្រដ៏ដែរម្ដងទៀតនៅឆ្នាំ2022បើសិនជាកម្ពុជាមិនមានចំហរអព្យាក្រឹតលើបញ្ហាចំនួនសមត្ថជនខាងត្បូងនោះបើសិនជាក្នុងពេលកម្ពុជាជាប្រធានអាស៊ាន
ឆ្នាំក្រោយហ្នឹងហើយដោះស្រាយមិនបានបើសិនជាមិនមានលក្ខណៈជាមិនមានចរិតលក្ខណៈនយោបាយនៅពីក្រោយទេវាមិនសូវជាបញ្ហាទេដូចទីហោដូចជាព្រុយណេនៅឆ្នាំហ្នឹងអញ្ចឹងដោះស្រាយមិនបានក៏វាមិនសូវជាមានបញ្ហាដែរក៏ប៉ុន្តែលក្ខណៈនយោបាយខ្ញុំចង់និយាយមានន័យថាបើសិនជាភាគីចំនួនរបស់អាស៊ានការថារុញឲ្យកម្ពុជាជាយមដោះស្រាយបញ្ហាហ្នឹងឲ្យបានដោយភ្ជាប់នៅជាមួយលក្ខខណ្ឌដែលធ្វើឲ្យប៉ះពាល់ដល់ផលប្រយោជន៍ចិនអញ្ចឹងប្រហែលជាកម្ពុជាអាចការពារផលប្រយោជន៍ចិនដែរហើយអាការពារផលប្រយោជន៍ចិននេះវាធ្វើឲ្យភាគីអាស៊ានមិនផ្សេងទៀតដែលជំនាញចំនួនហ្នឹងមិនសប្បាយចិត្តអញ្ចឹងហើយអាចមានអាការប្រើប្រាស់នយោបាយនៅក្នុងហ្នឹងដែលធ្វើឲ្យរុញឲ្យកម្ពុជាធ្លាក់ទឹកម្សាទៀតកិច្ចប្រជុំកំពូលអាស៊ានដល់កម្ពុជាធ្វើជាម្ចាស់ផ្ទះកាលពីឆ្នាំ2012លោកហ៊ុនសែនទទួលរងនៃការរិះគន់និងថ្កោលទោសពីក្រុមប្រទេសលោកសេរីថាបានចូលដៃចូលជើងជាមួយប្រទេសចិនរារាំងមិនឲ្យអាស៊ានចេញសេចក្តីថ្លែងការណ៍រួមបាននៃវិភាគលើកឡើងថាការងាកទៅចិននិងការការពារផលប្រយោជន៍ចិនរបស់លោកហ៊ុនសែននៅពេលនោះបានធ្វើឲ្យស្ថាប័នអាស៊ានទាំងមូលរងនៅភាពអាម៉ាស់និងបរាជ័យមួយមិនធ្លាប់មានពីមុនមកក្នុងប្រវត្តិសាស្ត្ររបស់អាស៊ានដែលអាស៊ានមិនអាចចេញសេចក្តីថ្លែងការណ៍រួមបានសម្រាប់បរិបទឆ្នាំ2022វិញក៏មិនខុសគ្នាប៉ុន្មានដែរនៅស្របពេលលោកហ៊ុនសែនកំពុងតែមានទំនាក់ទំនងល្អល្អនឹងចិនហើយថែមទាំងគេរកឃើញថារបបឯកបកបានផ្ដាល់មូលដ្ឋានទ័ពចិននៅខេត្តប្រសេះអនុថែមទៀតនោះទាក់ទងនឹងបញ្ហានេះបណ្ឌិតសេនស៊ូរីបញ្ជាក់ថានៅឆ្នាំ2022កម្ពុជាអាចនឹងមិនចេញសេចក្តីថ្លែងការណ៍រួមម្ដងទៀតក៏ថាបានដែលយកលេសថាអវត្តមានមេដឹកនាំភូមាធ្វើឲ្យអាស៊ានមិនមានសេចក្តីសម្រេចរួមឬក៏សង្ស៊ីដោយដែលមានចែងនៅក្នុងធម្មនុញ្ញអាស៊ានរីឯបញ្ហាចំនួននយោបាយនៅភូមាវិញបណ្ឌិតសេនស៊ូរីលើកឡើងថាមេដឹកនាំយោធាភូមាអាចនឹងបន្ធូរបន្ថយស្ថានភាពនយោបាយវិញដោយសារតែភូមាកំពុងតែរងសម្ពាធនយោបាយពីសហគមន៍អន្តរជាតិកាន់តែខ្លាំងឡើងនាពេលបច្ចុប្បន្នខ្ញុំទីនសាការីយ៉ាអសិរ័យប្រធានីវ៉ាស៊ីនតោនបាទលោកនាងកញ្ញាជាទីមេត្រីលោកនាងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអសិរ័យពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកបាទតកតងនឹងទំនាក់ទំនងកម្ពុជាចិនវិញមន្ត្រីសង្ស័យអំពីវត្តមាននៃមូលដ្ឋានយោធាចិននៅសមុទ្ររៀមកម្ពុជានៅតែជាប្រធានបទចម្រូងចម្រាសរវាងកម្ពុជានិងអាមេរិកជាពិសេសនៅពេលដែលមានរបាយការណ៍ចេញផ្សាយជាបន្តបន្ទាប់អំពីលទ្ធភាពដែលមហាអំណាចចិនអាចបង្កើតឲ្យមានមូលដ្ឋានទ័ពខ្លួននៅលើទឹកដីកម្ពុជាបាទតើការដែលអាមេរិកបារម្ភពីវត្តមានមូលដ្ឋានយោធាចិននៅសមុទ្ររៀមកម្ពុជាជារឿងសំហេតុសំផលដែរទេបាទលោករនាងនឹងបានស្ដាប់បទវិភាគជុំវិញបញ្ហានេះនៅពេលបន្តទៀតបាទចំណែកបញ្ហាស្ថានភាពទឹកចំនួនវិញមន្ត្រីសង្គមស៊ីវិលបារម្ភថាទីក្រុងភ្នំពេញនឹងប្រឈមការលិចលង់និងបង្កផលប៉ះពាល់បរិស្ថានកាន់តែធ្ងន់ធ្ងរថែមទៀតខណៈផ្ទៃបឹងតាមុខកាន់តែរួមតូចបាទការព្រួយបារម្ភនេះខណៈដែលរដ្ឋាភិបាលសម្រេចកាត់ផ្ទៃដីបឹងកប់ស្រូវឬបឹងតាមុខជិត40ហិកតាទៀតទៅឲ្យក្រុមមេដឹកនាំយោធាដែលស្និទ្ធនឹងលោកហ៊ុនសែនបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកសតច័ន្ទរដ្ឋារាយការណ៍ជុំវិញព័ត៌មាននេះបាទលោកលោកលានកញ្ញាជាទីមេត្រីដោយសារតែមានបញ្ហាបច្ចេកទេសយើងមិនទាន់អាចចាក់ផ្សាយរបាយការណ៍នេះបានទេហើយលោកលានបានស្ដាប់របាយការណ៍នេះនៅពេលបន្តិចទៀតនេះបាទគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយលើកឡើងថារដ្ឋាភិបាលរដ្ឋប្រជាពលរដ្ឋជាង 3,000 គ្រួសារនៅរាជធានីភ្នំពេញនិងខេត្តកណ្ដាលបានទទួលរងផលប៉ះពាល់ដោយសារទឹកជំនន់ទឹកភ្លៀងនៅស្ទឹងព្រែកថ្នោតក៏ប៉ុន្តែថ្ងៃប៉ុន្មានថ្ងៃមកនេះគណៈដែលស្ថានភាពទឹកជំនន់ចាប់ផ្ដើមស្រកបណ្ដាបណ្ដាមន្ត្រីអង្គការសង្គមស៊ីវិលជំរុញឲ្យរដ្ឋាភិបាលរៀបចំកញ្ចប់ថវិកាបន្ទាន់សម្រាប់ជួយដល់ប្រជាពលរដ្ឋរងគ្រោះនិងឲ្យគ្រប់គ្រងឲ្យបានគ្រប់ជ្រុងជ្រោយដោយសារតែគ្មានការរើសអើងនិងខូចខាតផលស្រូវនិងរៀបចំផែនការស្ដារឡើងវិញនៅហេដ្ឋារចនាសម្ព័ន្ធក្រោយពេលមានទឹកស្រកទៅវិញនោះបាទពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីម៉ៅសុធីនីនឹងមានសេចក្តីរាយការណ៍អំពីរឿងនេះនាពេលបន្តិចទៀតដែរលោកនាយកកញ្ញាជាទីមន្ត្រីអង្គការសង្គមស៊ីវិលបារម្ភថាទីក្រុងភ្នំពេញនឹងប្រឈមការលិចលង់និងបង្កផលប៉ះពាល់ដល់បរិស្ថានកាន់តែធ្ងន់ធ្ងរថែមទៀតខណៈផ្ទៃបឹងតាមុខកាន់តែរួមតូចបាទការព្រួយបារម្ភនេះខណៈរដ្ឋាភិបាលសម្រេចកាត់ផ្ទៃដីបឹងកប់ស្រូវឬហៅថាបឹងតាមុខជិត40ហិកតាទៀតទៅឲ្យក្រុមមេដឹកនាំយោធាដែលស្និទ្ធនឹងលោកនាយករដ្ឋដែលស្និទ្ធនឹងមុខដែលស្និទ្ធជាមួយនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកសនចាន់រដ្ឋារាយការណ៍ជុំវិញព័ត៌មាននេះ
សង្គមសិវិលនិងអ្នកធ្វើការផ្នែកបរិស្ថានលើកឡើងថាការបន្តលុបបឹងតំបងបង្កផលប៉ះពាល់ដល់បរិស្ថានជីវៈចម្រុះនិងប្រព័ន្ធជាដើមពួកគេបារម្ភថាករណីនេះអាចបង្កមានការរំលោភសិទ្ធិមនុស្សផងដែរអ្នកជំនាញអភិបាលកិច្ចទឹកលោកហេម៉ាដំលើកឡើងថាការបន្តលុបបឹងតំបងនេះគឺជាការបោះជំហានថ្មីមួយទៀតនៃការគិតខុសនៅក្នុងការអភិវឌ្ឍដែលខ្វះតម្លាភាពនិងបង្កផលប៉ះពាល់ដល់សង្គមនិងប្រព័ន្ធលោកក៏សង្កត់ថាផ្ទៃបឹងនេះត្រូវបានរដ្ឋាភិបាលកាត់អំត្រីរបស់ខ្លួនម្ដងហើយម្ដងទៀតអ្នកជំនាញរំនេះស្នើទៅស្ថាប័នពាក់ព័ន្ធបង្ហាញផលប៉ះពាល់និងផ្ដល់ព័ត៌មាននៃការកាត់ផ្ទៃបឹងតំបងនេះឲ្យបានទូលំទូលាយយើងគួរតែគិតថាខ្ញុំជឿថារដ្ឋាភិបាលមានជាប្លង់មេជាផែនការអភិវឌ្ឍមេមួយដែលគិតគូរទាំងជ្រុងទាំងបរិស្ថានសេដ្ឋកិច្ចសង្គមនិងបញ្ហាសិទ្ធិមនុស្សអស់ហ្នឹងប៉ុន្តែយើងខ្វះតម្លាភាពនៅក្នុងការដឹងណាទាំងខ្ញុំខ្លួនឯងហ្នឹងដឹងថាមានក៏ប៉ុន្តែវាអត់ដែលអានអត់ដែលបានឃើញយើងមិនត្រូវបានចែកចម្លែកឲ្យឃើញណាក្តីកង្វល់របស់អ្នកធ្វើការងារផ្នែកបរិស្ថានពេលនេះស្របពេលដែលរដ្ឋាភិបាលចេញអនុក្រឹត្យកែសម្រួលផ្ទៃបឹងកប់ស្រូវឬក៏បឹងតមោកដោយលុបផ្ទៃបឹងនេះប្រមាណ36ហិកតាបន្ថែមទៀតឲ្យក្រមមេយោធាដែលស្និទ្ធនឹងលោកហ៊ុនសែនអ្នកទៅនោះរួមមានអគ្គមេបញ្ជាការនៃកងយុទ្ធពលខេមរភូមិន្ទលោកវង្សពិសេនមេបញ្ជាការកងរាជវរហាត់លើផ្ទៃប្រទេសលោកសៅសុខានិងថ្នាក់ក្រោមរបស់លោកសៅសុខា2នាក់ដែលមានតួនាទីជាស្នងការនៃស្នងការដ្ឋានស្រាវជ្រាវនៅមកក្រាបបលល្មើសនៃបញ្ជាការដ្ឋានកងរាជវរហាត់លើផ្ទៃប្រទេសគឺលោកសៀសម័តនិងលោកប៉ៅមេងក្រៅពីនេះអគ្គលេខាធិការរងក្រសួងការពារជាតិនិងជានាយកនយោបាយឋានអន្តរការកិច្ចលោកយ៉ាកំអ៊ីក៏បានទទួលដីនៅដែរអនុក្រឹត្យដែលចោះតលេខាដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី26ខែសីហាឆ្នាំ2021ប៉ុន្តែត្រូវបានផ្សព្វផ្សាយជាសាធារណៈកាលពីពេលថ្មីៗនេះតកតងករណីនេះវិទ្យុអេស៊ីសេរីបានព្យាយាមសុំការបំភ្លឺពីមេបញ្ជាការកងរាជវរហាត់លើផ្ទៃប្រទេសលោកសៅសុខានិងអ្នកនាំពាក្យអគ្គមេបញ្ជាការដ្ឋានក្រសួងការពារជាតិលោកថោងសូលីម៉ូប៉ុន្តែទូរស័ព្ទចូលគ្មានអ្នកទទួលចំណែកអ្នកនាំពាក្យកងរាជវរហាត់លោកអេងហ៊ីបានប្រាប់វិទ្យុអេស៊ីសេរីថាលោកមិនទាន់ទទួលបានអនុក្រឹត្យនេះនៅឡើយទេដូច្នេះលោកមិនតន់អាចធ្វើការអត្ថាធិប្បាយណាមួយបាននៅឡើយទេនៅពេលនេះបាទព្រោះខ្ញុំមកតរតែបានធ្វើការបាទខ្ញុំអាចនេះការចុះផ្សាយអានឹងរឿងរបស់ការចុះផ្សាយសំខាន់គឺខ្ញុំទទួលបានធ្វើការក្រុមការណែនាំរបស់គាត់ថាយកធ្វើអីបានហ្នឹងបាទបើទោះបីជាណាលោកសាសខាដែលបានទទួលចំណាយដីពីការលុបបឹងតំបងនេះបានឲ្យសារព័ត៌មានក្នុងស្រុក VD ដឹងថាដីដែលលោកទទួលបានគឺដីដែលលោកទិញពីប្រជាពលរដ្ឋបាទទោះបីជាបែបនេះលោកមិនបានបញ្ជាក់ថាលោកមានចំណាយដីប្រមាណតានៅក្នុងចំណោមដី736ហិកតានោះទេប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសនជ័យសង្កេតឃើញថាចាប់តាំងពីមានការលុបបឹងតំបងជាបន្តបន្ទាប់មកទីក្រុងភ្នំពេញរងការលិចលង់ធ្ងន់ធ្ងរពេលមានភ្លៀងម្ដងម្ដងលោកឲ្យដឹងទៀតថាការលុបបឹងតំបងនេះផ្ដល់ផលប្រយោជន៍ដល់បុគ្គលទីទួញក៏ប៉ុន្តែធ្វើឲ្យប៉ះពាល់ដល់ប្រយោជន៍សាធារណៈនិងប្រជាជនជាទូទៅយ៉ាងធំធេងការអភិរក្សបឹងឬក៏ការរកជួយបាយដោះស្រាយបញ្ហាប្រឈមតាមរយៈវិធានការមួយចំនួនដូចជាការបញ្ឈប់ការលុបបឹងឬមួយក៏វិធីសាស្ត្រមួយដើម្បីបង្កើតផ្លូវទឹកហូររំដោះទឹកឲ្យបានឆាប់ការពារផលប្រយោជន៍របស់ប្រជាពលរដ្ឋនេះគឺជាជំរើសមួយដ៏ល្អបំផុតដូច្នេះហើយលេចលឺឬក៏ការដឹងនៅព័ត៌មានណានៃពាក់ព័ន្ធនឹងការលុបបឹងគឺជាព័ត៌មានមួយដែលទំនងជាមិនបានផ្ដល់នៅការរីករាយដល់ប្រជាពលរដ្ឋនោះទេបាទបឹងតមងគឺជាបឹងដ៏ធំចុងក្រោយនៅភ្នំពេញដែលមានផ្ទៃកលាជាង3000ហិកតាដែលស្ថិតក្នុងសង្កាត់កូរកាខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញហើយនៅរយៈពេលចុងក្រោយនេះរដ្ឋាភិបាលបានសម្ដែងលុបផ្ទៃបឹងតមោករອບរយតាទៅឲ្យក្រសួងហាផ្ទៃសាលារាជធានីភ្នំពេញអគ្គស្នងការនគរបាលជាតិក្រសួងយុតិធម៌ក្រមអង្គការមេយុធានិងក្រមមនុស្សដែលមានតំណែងជាមួយលោកហ៊ុនសែនបើទោះបីជាណាមកទល់ពេលនេះរដ្ឋាភិបាលមិនទាន់បានបង្ហាញផ្ទៃបឹងនេះនៅសពមាយតានៅឡើយទេប៉ុន្តែមានរបាយការណ៍នានាបង្ហាញថាផ្ទៃបឹងតមោកត្រូវបានកាត់ឲ្យក្រុមហ៊ុនឯកជនស្ថាប័នរដ្ឋនិងក្រុមឈ្មួញបានកាន់ឡើងទំហំជាង1000ហិកតាខ្ញុំសនចាររថាវិទ្យុអេស៊ីសេរីរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកដានៀងកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងបញ្ហាទឹកចំនួននេះដែរគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយលើកឡើងថាប្រជាពលរដ្ឋជាង3000គ្រួសារនៅរាជធានីភ្នំពេញនិងខេត្តកណ្ដាលបានទទួលរងផលប៉ះពាល់ដោយសារទឹកជំនន់ទឹកភ្លៀងនៅស្ទឹងប្រៃថ្នោតក៏ប៉ុន្តែប្រហែលថ្ងៃមកនេះស្ថានភាពទឹកចំនួនចាប់ផ្ដើមស្រកជាបណ្ដើរបណ្ដើរវិញហើយបាទមន្ត្រីសង្គមស៊ីវិលជំរុញឲ្យរដ្ឋាភិបាលរៀបចំកញ្ចប់ថវិកាជាបន្ទាន់សម្រាប់ជួយដល់ប្រជាពលរដ្ឋរងគ្រោះឲ្យបានគ្រប់ជ្រុងជ្រោយដោយគ្មានការរើអើងនិន្នាការរួមមានការផ្ដល់ស្បៀងអាហារសម្ភារៈសេវាសុខាភិបាលពូជស្រូវនិងរៀបចំផែនការស្ដារឡើងវិញនៅហេដ្ឋារចនាសម្ព័ន្ធក្រោយពេលទឹកស្រកទៅវិញនោះប
ាទពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីម៉ៅសុធានីរាយការណ៍ជុំវិញព័ត៌មាននេះចំនួនទឹកភ្លៀងស្ទឹងប្រែថ្នោតបានប៉ះពាល់ដល់មុខរបរអាជីវកម្មផ្ទះសំបែងស្រែចម្ការសត្វចិញ្ចឹមនិងសម្ភារៈរបស់ប្រជាពលរដ្ឋរាប់ពាន់គ្រួសារអ្នកនាំពាក្យគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយលោកខុនសុខាប្រាប់វិទ្យុអសីស្រីនៅថ្ងៃទី30ខែតុលាថាប្រវត្តិជាង 3,000 គ្រួសារបានរងផលប៉ះពាល់ដោយសារចំនួនទឹកភ្លៀងស្ទឹងប្រែថ្នោតក្នុងនោះគឺមានប្រវត្តិរស់នៅខេត្តកណ្ដាលជាង 1,400 គ្រួសារនិងរាជធានីភ្នំពេញជាង 1,600 គ្រួសារចំណែកខេត្តកំពង់ស្ពឺវិញខាងលោកនៅមិនទាន់បានរបាយការណ៍ពីអាជ្ញាធរនៅឡើយលោកបន្តថាពេលនេះអាជ្ញាធរថ្នាក់ជាតិមិនទាន់អាចបញ្ជាក់ពីទំហំឬក៏កម្រិតនៃផលប៉ះពាល់នៅឡើយទេពីព្រោះកំពុងប្រមូលនិងបូកសរុបផលប៉ះពាល់នានាប៉ុន្តែលោកឲ្យដឹងថាខណ្ឌដង្កោនៅរាជធានីភ្នំពេញគឺទទួលរងផលប៉ះពាល់ខ្លាំងជាងគេដោយសារទីតាំងភូមិសាស្ត្រខណ្ឌនេះជាតំបន់ទំនាបហើយស្ថិតនៅតាមបណ្ដោយស្ទឹងប្រែថ្នោតលោកខុនសុខាបញ្ជាក់ថារហូតមកដល់ពេលនេះស្ថានភាពចំនួនទឹកភ្លៀងស្ទឹងប្រៃថ្នោតបានត្រកទៅវិញហើយអាជ្ញាធរបានសម្រេចដកកងកម្លាំងជួយសង្គ្រោះមួយចំនួនស្របពេលដែលបរិវត្តអាសនៈនៅលើទីទួលសុវត្ថិភាពស្ទើរតែទាំងអស់បានវិលត្រឡប់ទៅលំនៅឋានវិញផងដែរទោះជាយ៉ាងណាលោកថាអាជ្ញាធរនៅតែប្រុងប្រយ័ត្ននិងបន្តតាមដានការព្យាករណ៍ស្ថានភាពអាកាសធាតុរហូតដល់ថ្ងៃទី2ខែវិច្ឆិកាខាងមុខមែនតែប្រមែនបន្តែយើងចាក់តាមមើលស្ថានភាពទៀតបាទថាតើវាឡើងយ៉ាងម៉េចវាគម្រាមហៃយ៉ាងម៉េចទៀតហើយមានការអន្តរាគមន៍ត្រៀមដូចដូចការយើងធ្វើមុនអញ្ចឹងអាជ្ញាធរមូលដ្ឋានគាត់នៅតែតាមដានវិនិច្ឆ័យមើលទៅលើអ្នកដែលនៅខ្វះខាតបាទទៅលើអ្នកដែលមិនទាន់ទៅថាហៅថាគាត់ពិតមានតែត្រគាត់មើលទៅវិញមែនប៉ុន្តែអ្វីដែលគាត់នៅមានសេចក្តីត្រូវការចាំបាច់អាហ្នឹងគេបន្តតាមមើលថ្ងៃពេលហ្នឹងទៀតចារីឯនៅភូមិសាស្ត្រខាត់កំពង់ស្ពឺវិញទឹកចំនួនក៏បានផ្ដើមស្រកទៅស្ថានភាពដើមវិញដែរអភិបាលខេត្តកំពង់ស្ពឺលោកវីសំណាងប្រាប់វិទ្យុអស៊ីសេរីថាចំនួនទឹកភ្លៀងនេះគឺបណ្ដាលឲ្យបរិវត្តរស់នៅតាមសណ្ដោះស្ទឹងប្រែថ្នោតលិចលង់និងរងផលប៉ះពាល់ដល់សាស្រុកអរ៉ានិងស្រុកសំរោងទងទទួលរងផ្ទៃទឹកភ្លៀងធំធេងចារលោកបញ្ជាក់ថាដំណាំត្រូវជាង400ហិកតាក្នុងចំណោម120,000ហិកតាបានខូចខាតគឺយើងបានប្រកាសគ្រប់អាជ្ញាធរក្រុងស្រុកត្រូវខិតខំតាមពិនិត្យមើលអំពីសុខភាពទាំងមនុស្សទាំងសត្វហើយមនុស្សនោះគឺយើងឲ្យផ្នែកសុខាភិបាលគាត់តាមពិនិត្យមើលគេលោមានជំងឺរាករូសឬជំងឺអីដែលកើតចេញពីការទឹកចំនួនហ្នឹងហើយទី2គេលោសត្វហ្នឹងវាទៅផឹកអីវាកើតមេរោគកើតអីចឹងប៉ុន្តែអត់មានទេបាទប៉ុន្តែអត់មានក៏ដោយគឺយើងបានដាក់វិធានការនោះភ្លាមដែរជាប្រជាប្រដ្ឋរងគ្រោះទឹកចំនួននៅសង្កាត់សាក់អំពៅខណ្ឌដង្កោរាជធានីភ្នំពេញលោកអឺសំអាតឲ្យដឹងថាស្ថានភាពទឹកតំបន់នេះបានត្រកចុះបណ្ដាហើយហើយកន្លែងខ្លះទឹកនៅកម្ពស់ត្រឹមជង្គង់និងចង្កេះលោកបន្តថាប្រដ្ឋដែលជំលះនៅលើខ្នងទំនប់ជាង600គ្រួសារនៅមិនទាន់សម្រេចចិត្តវិលត្រឡប់ទៅផ្ទះវិញទេដែលពួកគេព្រួយបារម្ភទឹកចំនួនហក់ឡើងម្ដងទៀតជាលោកក៏បានត្អូញត្អែថាបញ្ហាទឹកចំនួននេះប៉ះពាល់ដល់ជីវភាពគ្រួសាររបស់លោកជាខ្លាំងជាពិសេសគឺបំណុលធនាគារខណៈដែលគ្រួសាររបស់លោកបានបាត់បង់ចំណូលស្ទើរតែទាំងស្រុងក្នុងអំឡុងវិបត្តិ COVID-19 នៅនោះតំណាំវាអស់ហើយតសម្បត្តិវាអាចប៉ះពាល់ដល់ផ្ទះដែលយើងយកទឹកដាក់អតនរបស់មួយចំនួនហ្នឹងកាលណាផ្លេចហ្នឹងហើយខ្ញុំមិនយល់ព្រៃធនាគារស្បែកមេគារស្អីហ្នឹងទឹកខ្ទេចអស់អត់ឯងទៅរំលងហ្នឹងដោយសារយើងទៅវិញវាបែបបាច់វាស្អុយវាលួយសັດងាប់សັດអីចឹងទោះជាស្ថានភាពទឹកចំនួនបានត្រកចុះបន្តិចក្តីក៏ក្រសួងធនធានទឹកនិងឧតុនិយមបានអំពាវនាវឲ្យប្រជាពលរដ្ឋយកចិត្តទុកដាក់និងប្រុងប្រយ័ត្នខ្ពស់ដើម្បីបញ្ជៀសគ្រោះថ្នាក់ផ្សេងព្រោះថាអាចនឹងមានភ្លៀងធ្លាក់នៅខេត្តមួយចំនួនចាប់ពីថ្ងៃទី27ខែតុលារហូតដល់ថ្ងៃទី2ខែវិច្ឆិកាទូយ៉ាងណាអគ្គលេខាធិការសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាលោកគៀនពន្លកសង្កេតឃើញថាអាជ្ញាធរហាក់ឆ្លើយតបទៅនឹងតម្រូវការចាំបាច់របស់ប្រជាពលរដ្ឋរងគ្រោះដោយសារទឹកជំនន់ដូចជាការជំលៀសការផ្ដល់ស្បៀងអាហារនិងការដោះស្រាយផលប៉ះពាល់នៅមានកម្រិតនៅឡើយលោកព្រួយបារម្ភថាបើអាជ្ញាធរមិនត្រៀមខ្លួនរៀបចំផែនការឲ្យបានច្បាស់លាស់ដើម្បីបញ្ជៀសនិងទប់ស្កាត់ការរំបឹងស្ទឹងនិងប្រែកធម្មជាតិដែលជាកន្លែងស្តុកទឹកនិងរំដោះទឹកទេចំនួនទឹកភ្លៀងអាចកើតឡើងដដែលនឹងធនជាងនេះទៅទៀត
ៅរាជធានីភ្នំពេញហ្នឹងគឺមានផលប៉ះពាល់ខ្លាំងណាស់ចំពោះប្រជាពលរដ្ឋជាពិសេសហ្នឹងគឺបាត់បង់កន្លែងដែលបណ្ដោះទឹកនៅពេលដែលទឹកជន់លិចម្ដងគឺប្រជាពលរដ្ឋគាត់ពិបាករកស៊ីចិញ្ចឹមជីវិតនិងការរស់នៅរបស់គាត់ណាស់ប្រសិនបើអាជ្ញាធរនៅតែបន្តទៀតខ្ញុំគិតថាការលិចលង់នេះមិនមែនត្រឹមតែមួយឆ្នាំទេចំនួនទឹកភ្លៀងស្ទឹងប្រៃថ្នោតហក់ឡើងខ្លាំងចាប់តាំងពីថ្ងៃទី24ខែតុលាជន់លិចភូមិសាស្ត្រសង្កាត់មួយនេះនៅខណ្ឌដង្កោខណ្ឌកំបុលនៃរាជធានីភ្នំពេញរួមទាំងស្រុកនិងក្រុងមួយចំនួននៅខេត្តកណ្ដាលនិងខេត្តកំពង់ស្ពឺបរិវត្តឲ្យដឹងថាគ្រោះមហន្តរាយនេះបានប៉ះពាល់ដល់ផ្ទះសម្បែងជាច្រើនខ្នងទ្រព្យសម្បត្តិផលដំណាំសត្វចិញ្ចឹមបន្ទាប់ពីមានភ្លៀងធ្លាក់ជាបន្តបន្ទាប់ជាប់គ្នានៅប៉ុន្មានថ្ងៃកន្លងមកនេះចាសសង្គមស៊ីវិលស្នើដល់អាជ្ញាធរពាក់ព័ន្ធជួយដោះស្រាយផលប៉ះពាល់ផ្សេងឲ្យទាន់ពេលវេលាដូចជាផ្ដល់ស្បៀងអាហារសម្ភារៈផ្ដល់សេវាសុខាភិបាលផ្ដល់ពូជស្រូវនិងរៀបចំការស្ដារហេដ្ឋារចនាសម្ព័ន្ធឡើងវិញជាដើមចាននាងខ្ញុំម៉ៃសុធានីវិទ្យុអស៊ីស្រីរដ្ឋធានី Washington បាទលោកអ្នកកញ្ញាជាទីមេត្រីស្របពេលដែលកម្ពុជាកំពុងរងគ្រោះដោយសារទឹកចំនួននេះសកម្មជនប្រៃឈើអង្គការសង្គមស៊ីវិលនិងសហគមន៍មូលដ្ឋានបានធ្វើយុទ្ធនាការតស៊ូមតិនៅលើបណ្ដាញសង្គមតាមរយៈពេល2សប្ដាហ៍មកហើយដើម្បីលើកកម្ពស់ការយល់ដឹងរបស់សាធារណជនអំពីសន្និសីទកំពូលហៅថា COP26 ដែលនឹងប្រព្រឹត្តទៅនៅចក្រភពអង់គ្លេសចាប់ពីថ្ងៃទី31ខែតុលាដល់ថ្ងៃទី12វិច្ឆិកាបាទតើពួកគេមានបំណងធ្វើយុទ្ធនាការនេះលើបណ្ដាញសង្គមដើម្បីជំរុញទៅរដ្ឋាភិបាលឲ្យធានានិងអភិរក្សធនធានធម្មជាតិនៅកម្ពុជាបាទតើទៅនឹងបញ្ហានេះយើងនឹងអញ្ជើញលោកសាន់ម៉ាឡាជាមន្ត្រីតស៊ូមតិរបស់បណ្ដាញយុវជនកម្ពុជាដើម្បីលោកបង្ហាញអំពីទស្សនៈជុំវិញការធ្វើយុទ្ធនាការលើបណ្ដាញសង្គម Facebook និងបណ្ដាញសង្គមផ្សេងៗទៀតដើម្បីទាមទារឲ្យរដ្ឋាភិបាលថែរក្សាការពារបរិស្ថាននៅកម្ពុជាឲ្យបានល្អប្រសើរបាទឥឡូវនេះខ្ញុំបាទសូមជម្រាបសួរលោកម៉ាឡាបាទសូមជម្រាបសួរបងហើយនឹងបងប្អូនប្រជាពលរដ្ឋតែកំពុងតែទស្សនាការផ្សាយបាទវិរិយបាទអរគុណម៉ាឡានៅក្នុងពេលធ្វើយុទ្ធនាការ2សប្តាហ៍មកហើយនេះចង់បានការបញ្យល់ពីម៉ាឡាវិញតើយុទ្ធនាការនៅតាមបណ្ដាញសង្គមនេះមានលទ្ធផលអ្វីខ្លះហើយមកទល់នឹងពេលនេះបាទបាទមុននឹងខ្ញុំជម្រាបជូនអំពីគោលបំណងក៏ដូចជាលទ្ធផលនៃយុទ្ធនាការរបស់យើងខ្ញុំសូមអនុញ្ញាតធ្វើការព័ត៌មានដោយសង្ខេបអំពីប្រវត្តិនៃសន្និសីទខបបាទសន្និសីទខបគឺជាវេទិកាកំពូលមួយនៃអនុសញ្ញាក្របខ័ណ្ឌអង្គការសហប្រជាជាតិស្ដីពីការប្រែប្រួលអាកាសធាតុហើយត្រូវបានគេរៀបចំជាលើកដំបូងនៅក្នុងឆ្នាំ1995បាទនៅទីក្រុងបាក់ឡាំងបាទប្រទេសអាល្លឺម៉ង់បាទហើយនៅក្នុងឆ្នាំ2015បាទសន្និសីទមួយហ្នឹងបាទបានធ្វើឡើងនៅប្រទេសបារាំងទីក្រុងប៉ារីសឬក៏យើងហៅថា COP21 បាទជាការប្រជុំលើកទី21រដ្ឋាភិបាលកម្ពុជាយើងបានដាក់នៅរបាយការណ៍មួយស្ដីពីឆន្ទៈកម្ពុជានៅក្នុងការរួមចំណែកកាត់បន្ថយការឡើងកម្ដៅផែនដីដោយសន្យារក្សាគម្របព្រៃឈើឲ្យបាន 60% ត្រឹមឆ្នាំ2030បាទក៏ប៉ុន្តែជាក់ស្ដែងរហូតមកដល់ពេលបច្ចុប្បន្ននេះបាទបើយើងយោងទៅលើរបាយការណ៍ស្ដីពីស្ថានភាពបរិស្ថានជាតិលើកទី8ដែលចេញផ្សាយដោយក្រសួងបរិស្ថានបាទគិតត្រឹមឆ្នាំ2018នេះគម្របព្រៃឈើយើងនៅសល់ត្រឹមតែប្រមាណ 40% ជាងទេបាទ 45-46 ដូច្នេះបានន័យថាវាមិនឆ្លោះមិនចាំងអំពីការបដិញ្ញាចិត្តនិងឆន្ទៈរបស់កម្ពុជានៅក្នុងរក្សាគម្របព្រៃឈើឲ្យបាន 60% នេះទេដូច្នេះហើយបានជាយើងទាញយកឱកាសនៃសន្និសីទខបលើកទី26ដែលនឹងត្រូវធ្វើឡើងចាប់ពីថ្ងៃទី36តុលារហូតដល់ថ្ងៃទី12បាទវិជ្ជការនៅទីក្រុង Glasgow Scotland នៅចក្រភពអង់គ្លេសហ្នឹងដើម្បីឲ្យថ្នាក់ដឹកនាំនៃសន្និសីទកំពូលខបហ្នឹងធ្វើការត្រួតពិនិត្យនិងវិតម្លៃឡើងវិញអំពីការបដិញ្ញាចិត្តរបស់កម្ពុជាក៏ដូចជាធ្វើការបញ្ចុះបញ្ចូលឲ្យរដ្ឋាភិបាលបើកចំហនៅសិទ្ធិសេរីភាពឡើងវិញដល់សកម្មជនបរិស្ថានអង្គការសង្គមស៊ីវិលនិងយុវជនឲ្យចុះបំពេញការងារនៅតាមតំបន់ព្រៃឈើបាទហើយជាពិសេសយើងក៏ជំរុញឲ្យរដ្ឋាភិបាលខ្មែរហ្នឹង
គោរពនៅអ្វីដែលខ្លួនឯងបានសន្យានៅក្នុងសន្ទិដ្ឋខប់លើកទី21នៅទីក្រុងប៉ារីសបាទអរគុណម៉ាឡាឥឡូវតាមពុតទៅសន្និសិទខប់ឬថាហៅកាត់ថា COP 26នេះនឹងចាប់ផ្ដើមនៅថ្ងៃស្អែកនេះហើយនៅចក្រភពអង់គ្លេសពីកម្ពុជាតើមានការចូលរួមពីខាងណាខ្លះដែរដូចជាខាងរដ្ឋាភិបាលខាងសកម្មជនបរិស្ថានមន្ត្រីសិទ្ធិមនុស្សអីជាដើមមានបានចូលរួមក្នុងសន្និសីទអីទេហើយសន្និសីទនេះធ្វើឡើងតាមអនឡាញតាមប្រព័ន្ធវីដេអូឬមួយក៏ធ្វើមានកិច្ចប្រជុំដោយជួបមុខផ្ទាល់តែម្ដងបាទបាទសន្និសីទនេះគឺធ្វើដោយផ្ទាល់នៅប្រទេសអង់គ្លេសហើយយើងក៏មានតំណាងរដ្ឋាភិបាលខ្មែរហើយជាពិសេសក៏មាន NGO ក្នុងស្រុកយើងទៅចូលរួមផងដែរបាទហើយសម្រាប់ក្រុមសកម្មជនបដិប្រធានរបស់យើងយើងក៏មានតំណាងនៅទីនោះស្រាប់ដើម្បីពំនាំនៅសេចក្តីព្រួយបារម្ភនិងសាររបស់ពួកយើងទៅកាន់មេដឹកនាំខប់បាទដូច្នេះហើយបានជានៅក្នុងប្រទេសកម្ពុជាយើងបានចាប់ផ្ដើមរៀបចំជាយុទ្ធនាការនៅលើបណ្ដាញសង្គមឡើងបាទនៅក្នុងគោលបំណងដើម្បីប្រជាការយល់ដឹងរបស់សាធារណជនអំពីសន្តិសុខនេះបាទក៏ដូចជាជំរុញឲ្យបានផុសផុលបាទយុវជនមហាជនឲ្យចូលរួមជាមួយយើងនៅក្នុងការធ្វើយ៉ាងណាជំរុញឲ្យសហគមន៍អន្តរជាតិនិងរដ្ឋាភិបាលយើងខ្លួនឯងនឹងបើកចំហសិទ្ធិសេរីភាពដល់ពួកយើងបាទពីព្រោះថ្ងៃនេះយើងថាបីដូចជាមានការលំបាកខ្លាំងมันអាចចុះទៅបាទឬក៏ការពីបិឈើឯងដែលគេដាក់ការខ្លំមើលជាពិសេសមកលើពួកយើងប៉ុន្តែបើយើងក៏លេខទៅមើលការកាប់បំផ្លាញបិឈើវិញយើងថាបីដូចជាឃើញថាជនល្មើសគាត់មានសិទ្ធិសេរីភាពបាទហាក់ដូចជាទលំទលាជាងយើងគាត់បាទចូលទៅព្រៃដើម្បីកាប់បំផ្លាញបិឈើបាទអរគុណម៉ាឡាឥឡូវបកទៅសំណួរទី1របស់ខ្ញុំពីខាងដើមវិញដូចម៉ាឡាបានបង្ហាញនៅលើបណ្ដាញសង្គម Facebook ហើយមានយុវជនច្រើនចូលរួមនៅក្នុងយុទ្ធនាការ2សប្ដាហ៍កន្លងមកនេះក៏ប៉ុន្តែបើសិនជាយើងពិនិត្យឲ្យម៉ត់ចត់ទៅម៉ាឡាពិនិត្យម៉ត់ចត់ទៅថាអ្នកដែលធ្វើយុទ្ធនាការនេះអ្នកដែលចូលរួមភាគច្រើនហ្នឹងមានសមត្ថភាពពីខាងណាដែរហើយមានការចូលរួមមានការផ្ដល់ជា comment ឬក៏ទស្សនមតិជុំវិញការថែរក្សាបរិស្ថាននៅក្នុងប្រទេសកម្ពុជាយ៉ាងដូចម្ដេចបាទបាទខ្ញុំសូមបញ្ជាក់ជូនបងដែរតាមពិតទៅយើងទើបតែចាប់ផ្ដើមបានប្រហែលជា3ថ្ងៃទេហើយមានការចូលរួមយ៉ាងផុសផុលពីសំណាក់យុវជនបាទដោយយើងព្យាយាមគៀងគកពួកគាត់ហើយយើងសូមជាទស្សនៈគំនិតឬក៏គាត់មានពាក្យពេចន៍អីចង់បដិផ្ដាំទៅកាន់មេដឹកនាំប្រមុខរដ្ឋាភិបាលដែលនឹងចូលរួមនៅក្នុងសន្និសីទខប់នេះបាទហើយយើងធ្វើការផ្សព្វផ្សាយនៅក្នុងបណ្ដាញសង្គមបាទម្សិលមិញនឹងថ្ងៃនេះយើងផុសម្ដង4បាទប៉ុន្តែចាប់ពីពេលស្អែកទៅដោយសារយើងទទួលបានសារច្រើនអញ្ចឹងយើងនឹងព្យាយាមបោះសារពួកគាត់បាទច្រើនជាងម្សិលមិញនៅថ្ងៃនេះបាទហើយយើងសង្ឃឹមថានៅថ្ងៃបន្តបន្ទាប់គឺប្រជាពលរដ្ឋនឹងចូលរួមជាមួយយើងកាន់តែច្រើនកកកុញបាទហើយមែនតែនទៅសកម្មភាពរបស់ពួកយើងមិនមែនធ្វើតែទាំង poster នេះទេបាទយើងក៏កំពុងតែរៀបចំធ្វើជា podcast ខ្លីៗបាទមានរៀបចំជាការ live show និង talk show នៅតាមបណ្ដាវិទ្យុមួយចំនួនផងដែរបាទបាទអរគុណបាឡាចំណុចមួយទៀតដែលគូចាប់អារម្មណ៍ដែរនោះសន្និសីទខប26ដែលប្រព្រឹត្តឡើងនៅប្រទេសអង់គ្លេសនៅថ្ងៃស្អែកនេះក៏ធ្វើឡើងនៅស្របពេលដែលស្ថានភាពតានតឹងនៅក្នុងប្រទេសកម្ពុជាដែលមានការចាប់ខ្លួនមានការគំរាមកំហែងទៅលើសកម្មជនបរិស្ថានយុវជនបរិស្ថានដែលតែងតែព្យាយាមចុះទៅល្បាតចុះទៅឃ្លាំមើលការកាប់បំផ្លាញព្រៃឈើការរំលោភបំពានទៅលើធនធានធម្មជាតិនៅតំបន់ផ្សេងៗទៀតនោះក៏មានសកម្មភាពនោះគឺថាខ្លាំងដែរគឺថាគ្រប់ច្រកទាំងអស់គឺសូម្បីតែយុវជនសិក្សាអំពីបញ្ហាបរិស្ថានពេញបញ្ហាកសិកម្មនិងបញ្ហាធនធានធម្មជាតិចុះទៅស្រាវជ្រាវឬក៏ធ្វើសារណាចុះធ្វើសារណាឬមួយក៏ declaration នៅក្នុងតំបន់ព្រៃឈើមួយចំនួនដូចជានៅព្រះវិហារនៅព្រៃប្រកាជាដើមក៏មានការរៀបរៀងពីអាជ្ញាធរដែរចុះចំពោះបញ្ហាអត់ទៅនេះតើយុទ្ធនាការតាមបណ្ដាញសង្គមឬមួយក៏ការជួបប្រជុំគ្នាសន្និសីទដែលធ្វើឡើងនៅចក្រភពអង់គ្លេសហៅថាខប់ទី26នេះនឹងជាអតិពលយ៉ាងណាខ្លះទេទៅដល់ស្ថានភាពជាក់ស្ដែងនៅក្នុងប្រទេសកម្ពុជាពាក់ព័ន្ធនឹងបញ្ហាអភិរក្សបរិស្ថាននេះបាទបាទខ្ញុំគិតថាសន្និសីទខប់លើកទី26នេះវាជាឱកាសល្អមួយសម្រាប់យុវជនយើងហើយក៏ជាក្តីសង្ឃឹមសម្រាប់ស
ស្ដារស្ថានភាពបរិស្ថាននៅក្នុងប្រទេសកម្ពុជាបាទពីព្រោះយើងមើលឃើញថាមករយៈចុងក្រោយនេះរដ្ឋាភិបាលបានរឹតបន្តឹងខ្លាំងមែនទែនលើសកម្មភាពរបស់ពួកយើងបាទនិងសកម្មភាពរបស់សហគមន៍មូលដ្ឋានដូច្នេះហើយនៅក្នុងផែនការរបស់យើងហ្នឹងគឺយើងគ្រោងបាទធ្វើជាញាត់មួយបាទដែលនឹងគៀងគោការគ្រប់គ្រងពីអង្គការសង្គមស៊ីវិលក្នុងស្រុកក៏ដូចជាអង្គការថ្នាក់តំបន់បាទដើម្បីដាក់ជូនទៅដល់ប្រមុខរដ្ឋាភិបាលដែលអញ្ជើញចូលរួមនៅក្នុងសន្និសីទខប់លើកទី26ហើយជាពិសេសនៅប្រទេសអង់គ្លេសវិញក៏មានក្រុមសកម្មជនបកឋាននៅប្រទេសអង់គ្លេសគាត់បានរៀបចំជាយុទ្ធនាការបាទជិះកង់ពីទីក្រុងឡុងដុងបាទទៅស្កុតឡែនដែរបាទទីក្រុងក្លាស្កូហ្នឹងបាទហើយនៅក្នុងយុទ្ធនាការជិះកង់របស់ពួកគាត់ក៏បានរួមចំណែកផ្សព្វផ្សាយពីបញ្ហានៅក្នុងប្រទេសកម្ពុជាយើងហើយគាត់ក៏រៀបចំជាញាប់អនឡាញបាទដែលគៀងគរការគ្រប់គ្រងពីមហាជននៅទូទាំងពិភពលោកបាទដើម្បីឲ្យសកម្មជនឬក៏មេដឹកនាំធំធំនៅលើពិភពលោកហ្នឹងធ្វើសកម្មភាពឲ្យបានសកម្មនិងខ្លាំងក្លាជាងមុនដើម្បីដោះស្រាយវិបត្តិបរិស្ថាននៅទូទាំងពិភពលោកក៏ដូចជាបញ្ហាបរិស្ថាននៅក្នុងប្រទេសកម្ពុជាបាទអរគុណម្លាស់មុននេះម្លាស់បានបញ្ជាក់ឲ្យថាយុទ្ធនាការរបស់យុវជនដើម្បីឲ្យមានការការពារបរិស្ថាននៅក្នុងប្រទេសកម្ពុជានេះទើបនឹងធ្វើបាន3ថ្ងៃកន្លងមកនេះទេហើយមានការចូលរួមចាប់រំចាស់ពីក្រមយុវជននិងប្រជាពលរដ្ឋដែលស្រឡាញ់បរិស្ថាននេះក៏ប៉ុន្តែចង់បញ្ជាក់នេះថាតើយុទ្ធនាការនេះនឹងបន្តទៅដល់ថ្ងៃណាទៀតហើយរំពឹងថានឹងបានលទ្ធផលយ៉ាងម៉េចដែរទៅដល់ថ្ងៃបញ្ចប់នៃយុទ្ធនាការនេះបាទបាទយើងក្រុងធ្វើរហូតដល់ថ្ងៃទី12តុលាបាទជាថ្ងៃបញ្ចប់នៃសន្និសីទខប់ដែរហើយអ្វីដែលយើងរំពឹងទុកខ្លាំងនោះគឺការចូលរួមផុសផុលពីមហាជននៅក្នុងប្រទេសកម្ពុជាយើងកាលណាយើងចូលរួមបានច្រើនយើងចូលរួមសកម្មខ្ញុំគិតថាទើបយើងមានលទ្ធភាពអាចទាញយកការចាប់អារម្មណ៍ពីមេដឹកនាំនៅជុំវិញពិភពលោកដែលគាត់ទៅចូលរួមផងបានក៏ប៉ុន្តែបើសិនជាសកម្មភាពនៅក្នុងប្រទេសកម្ពុជារបស់យើងមិនសូវមានការចូលរួមឲ្យបានច្រើនកកកទេខ្ញុំគិតថាយើងប្រហែលជាប្រវាក់ទាញយកការចាប់អារម្មណ៍ឬក៏ទាញយកការជួយណាមួយពីសហគមន៍អន្តរជាតិរបស់នោះបាទអរគុណច្រើនលោកសាន់ម៉ាឡាដែលបានចំណាយពេលចូលរួមផ្តល់បទសភាជុំវិញបញ្ហាបរិស្ថាននៅក្នុងកម្ពុជានៅពេលនេះបាទជំរាបលាតែប៉ុណ្្នឹងសិនបាទបាទអរគុណច្រើនបងបាទសូមជម្រាបលាឥឡូវនេះពាក់ព័ន្ធនឹងស្ថានភាពជំងឺកូវីដនៅកម្ពុជាវិញម្ដងបាទករណីស្លាប់ដោយសារជំងឺកូវីដ19បានកើនឡើងដល់ជិត 2,800 នាក់ហើយក្រោយពីអ្នកជំងឺចំនួន8នាក់ទៀតបានស្លាប់នៅក្នុងនោះមាន5នាក់មិនទាន់បានចាក់វ៉ាក់សាំងបាទចំណែកករណីឆ្លងថ្មីវិញក្រសួងសុខាភិបាលប្រកាសថាមាន106នាក់ដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR ក៏ប៉ុន្តែតួលេខនេះមិនបានរាប់បញ្ចូលលទ្ធផលដែលពិនិត្យតាមឧបករណ៍តេស្តរហ័សឬហៅថា Rapid Test នោះទេបាទគិតត្រឹមព្រឹកថ្ងៃទី30ខែតុលាកម្ពុជាមានអ្នកកើតជំងឺ COVID-19 ចិត្ត 120,000 នាក់ក្នុងនោះអ្នកជាសះស្បើយមានជាង 110,000 នាក់បាទក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី29តុលាម្សិលមិញរដ្ឋាភិបាលចាក់វ៉ាក់សាំងជូនដល់ប្រជាពលរដ្ឋដែលគ្រប់អាយុបានស្ទើរ 100% ក្នុងចំណោមប្រជាពលរដ្ឋដែលត្រូវចាក់វ៉ាក់សាំងចំនួន10លាននាក់បាទចំណែកកុមារនិងយុវជនដែលមានអាយុចាប់ពី6ឆ្នាំដល់17ឆ្នាំវិញក្រសួងបញ្ជាក់ថាចាក់វ៉ាក់សាំងបានជាង3លាន7សែននាក់ក្នុងចំណោមអ្នកដែលត្រូវចាក់វ៉ាក់សាំងសរុបជិត4លាននាក់បាទលោកនាយកកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងទំនាក់ទំនងកម្ពុជាចិនវិញបាទមន្ត្រីសង្ស័យអំពីវត្តមាននៃមូលដ្ឋានយោធាចិននៅសមុទ្ររៀមកម្ពុជានៅតែជាប្រធានបទចម្រូងចម្រាសរវាងកម្ពុជានិងសហរដ្ឋអាមេរិកបាទជាពិសេសនៅពេលដែលមានរបាយការណ៍ចេញផ្សាយជាបន្តបន្ទាប់អំពីលទ្ធភាពដែលមហាអំណាចចិនអាចបង្កើតឲ្យមានមូលដ្ឋានកងទ័ពខ្លួននៅលើទឹកដីកម្ពុជាបាទថាតើការដែលអាមេរិកបារម្ភអំពីវត្តមានមូលដ្ឋានយោធាចិននៅសមុទ្ររៀមកម្ពុជាជារឿងសមហេតុសមផលដែរទេបាទលោកទីនសាការីយ៉ាមានបទវិភាគមួយជុំវិញបញ្ហានេះជូនលោកលានៀងដូចតទៅរឿងរ៉ាវអំពីមូលដ្ឋានទ័ពចិននៅសមុទ្ររៀមកម្ពុជាត្រូវបានគេលើកមកនិយាយជាថ្មីទៀត
ក្រោយពេលមជ្ឈមណ្ឌលដើម្បីការសិក្សាយុទ្ធសាស្ត្រនិងកិច្ចការអន្តរជាតិហៅកាត់ថា CSIS បានចុះផ្សាយកាលពីពាក់កណ្ដាលខែតុលាឆ្នាំ2021ការចេញផ្សាយចុងក្រោយនេះបានធ្វើបច្ចុប្បន្នភាពអំពីការអភិវឌ្ឍមូលដ្ឋានកងទ័ពជើងទឹករៀម CSIS អះអាងដោយបង្ហាញរូបភាពជាច្រើនសន្លឹកទទួលបានពីផ្កាយរណបថាចិនកំពុងបន្តប្រែប្រួលរូបភាពមូលដ្ឋានកងទ័ពជើងទឹករៀមយ៉ាងឆាប់រហ័សដោយបានសាងសង់អគារថ្មីៗចំនួន3នឹងធ្វើផ្លូវថ្មីមួយខ្សែឆ្ពោះទៅកាន់ឆ្នេរសមុទ្រតែក្នុងរយៈពេលចន្លោះពីខែសីហាដល់ខែកញ្ញាឆ្នាំ2021អាគារថ្មីចំនួន3នេះត្រូវបានសាងសង់បន្ថែមទៅលើអាគារថ្មីចំនួន2ដែលបានសាងសង់រួចរាល់ហើយត្រូវបាន CSIS ដាក់បញ្ចូលទៅក្នុងរបាយការណ៍របស់ខ្លួនកាលពីចុងខែឧសភាឆ្នាំ2021ចាប់តាំងពីចុងឆ្នាំ2020មក CSIS បានបង្ហាញរបាយការណ៍ជាបន្តបន្ទាប់អមដល់រូបភាពថតបានពីផ្កាយរណបអំពីការប្រែប្រួលនៅមូលដ្ឋានកងទ័ពជើងទឹករៀមនៅក្នុងខែតុលានិងខែវិច្ឆិកាឆ្នាំ2020 CSIS បានរកឃើញថារដ្ឋាភិបាលកម្ពុជាបានវាកំទេចអគារសាងសង់ដោយអាមេរិកនៅមូលដ្ឋានកងទ័ពជើងទឹករៀមជាការរកឃើញដោយត្រូវបានស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាស្នើរដ្ឋាភិបាលកម្ពុជាបកស្រាយហើយក្រោយមកកម្ពុជាក៏ទទួលស្គាល់អំពីការវាកំទេចអគារទាំងនោះក្រុមហេតផលថាដើម្បីរើទៅដាក់នៅទីតាំងសមរម្យនៅក្នុងក្រុងប្រសិទ្ធនុដែលមានចម្ងាយប្រមាណជា20គីឡូម៉ែត្រពីមូលដ្ឋានកងទ័ពជើងទឹករៀមការបញ្ចេញរបាយការណ៍ជាហោហែរបស់ CSIS គឺក្រោយពីសារព័ត៌មានរបស់អាមេរិក The Wall Street Journal ចេញផ្សាយកាលពីខែកក្កដាឆ្នាំ2019ច្រងសម្ដីប្រភពមន្ត្រីអាមេរិកមួយចំនួនដែលអះអាងថាប្រតិភិបាលកម្ពុជានិងចិនបានចុះកិច្ចព្រមព្រៀងសម្ងាត់មួយអនុញ្ញាតឲ្យចិនប្រើប្រាស់មូលដ្ឋានកងទ័ពជើងទឹករៀមរបស់កម្ពុជាក្នុងរយៈពេល30ឆ្នាំនឹងអាចបន្តរយៈពេល10ឆ្នាំម្ដងបន្ទាប់ពីនោះតាមរយៈកិច្ចព្រមព្រៀងនេះចិនអាចដាក់កងទ័ពសហភាពនិងនាវាយោធារបស់ខ្លួននៅមូលដ្ឋានកងទ័ពជើងទឹករៀមរបស់កម្ពុជាមែនតើទៅការបារម្ភរបស់រដ្ឋាភិបាលអាមេរិកអំពីមូលដ្ឋានកងទ័ពចិននៅកម្ពុជាគឺនៅមុនពេលដែលមានការចុះផ្សាយរបស់សារព័ត៌មាន The Wall Street Journal ទៅទៀតគេនឹងចាំបានថាកាលពីខែវិច្ឆិកាឆ្នាំ2018អតីតអនុប្រធានាធិបតីអាមេរិកលោក Mike Pence បានផ្ញើលិខិតមកកាន់នាយករដ្ឋមន្ត្រីហ៊ុនសែនលើកឡើងពីការបារម្ភរបស់អាមេរិកអំពីលទ្ធភាពនៃវត្តមានមូលដ្ឋានកងទ័ពចិននៅលើទឹកដីកម្ពុជាលោកហ៊ុនសែនបានឆ្លើយតបដោយបដិសេធអំពីការលើកឡើងនេះរដ្ឋាភិបាលនៃរបបលោកហ៊ុនសែនក៏បានច្រានចោលអំពីព័ត៌មានដែលថាកម្ពុជាបានចុះកិច្ចព្រមព្រៀងអនុញ្ញាតឲ្យចិនប្រើប្រាស់មូលដ្ឋានទ័ពជើងទឹករបស់កម្ពុជាដោយសំអាងថាកម្ពុជាជារដ្ឋអព្យាក្រឹតហើយរដ្ឋធម្មនុញ្ញកម្ពុជាមិនអនុញ្ញាតឲ្យមានមូលដ្ឋានកងទ័ពបរទេសនៅលើទឹកដីនៃព្រះរាជាណាចក្រកម្ពុជាថែមទៀតផងទោះបីជាយ៉ាងណាក៏ដោយអាមេរិកនៅមិនអស់ចិត្តឡើយនៅក្នុងដំណើរទស្សនកិច្ចមកកម្ពុជាកាលពីដើមខែមិថុនាឆ្នាំ2021អនុរដ្ឋមន្ត្រីការបរទេសអាមេរិកអ្នកស្រី Wendy Sherman បានលើកឡើងពីករណីនេះជាថ្មីទៀតជាមួយរដ្ឋាភិបាលកម្ពុជានិងសម្ដែងនៅចំណល់អំពីការវាកំទេចអគារជាជំនួយរបស់អាមេរិកនៅក្នុងមូលដ្ឋានកងទ័ពរៀមដោយមិនអនុញ្ញាតឲ្យអាមេរិកបានដឹងជាមុននោះអ្នកស្រីក៏បានស្នើឲ្យលោកហ៊ុនសែនអនុញ្ញាតឲ្យអនុព័ន្ធយោធាស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាចុះពិនិត្យផ្ទាល់ទិដ្ឋភាពមូលដ្ឋានទ័ពនៅទីតាំងនោះយ៉ាងណាក៏ដោយរហូតមកទល់ពេលនេះអាមេរិកនៅតែមិនទាន់អស់ចិត្តដដែលដោយអាមេរិកលើកហេតុផលថាពេលចុះពិនិត្យនោះខាងកម្ពុជាមិនអនុញ្ញាតឲ្យក្រុមការងាររបស់អាមេរិកចូលមើលពេញលេញនោះឡើយស្ថានទូតអាមេរិកធ្លាប់បានស្នើទៅរដ្ឋាភិបាលកម្ពុជាដើម្បីចុះពិនិត្យមើលទីតាំងមូលដ្ឋានកងទ័ពជើងទឹករៀមជាថ្មីទៀតប៉ុន្តែរហូតមកទល់ពេលនេះរបបលោកហ៊ុនសែននៅមិនទាន់បានឆ្លើយតបនៅឡើយទេចំពោះរបាយការណ៍ចេញផ្សាយចុងក្រោយបង្អស់របស់ CSIS ដែលថាចិនកំពុងតែបដូរប្រែមូលដ្ឋានទ័ពជើងទឹករៀមដោយសាងសង់អគារថ្មីបន្ថែមយ៉ាងលឿនរហ័សនោះហាក់មិនត្រូវបានមន្ត្រីនៃក្រសួងការពារជាតិកម្ពុជាគិតថាជារឿងប្លែកឡើយចំពោះការចោទប្រកាន់នេះនឹងអះអាងថាអគារសាងសង់ថ្មីទាំងអស់នោះគ្មានអ្វីក្រៅពីជាអគារស្នាក់នៅនោះទេទោះបីជាយ៉ាងណាក៏ដោយចុះបញ្ហានេះបើសិនជាមិនបង្ហាញឲ្យមានដំណោះស្រាយនោះទេភាពចម្រុងចម្រាស់និងមន្ទិលសង្ស័យនៅតែបន្តកើតមានរដ្ឋមន្ត្រីក្រសួងការពារជាតិកម្ពុជាលោកទៀបបាញ់ធ្លាប់បានទទួលស្គាល់ថាចិនពិតជាបានផ្ដល់ថវិកាសម្រាប់សាងសង់ហេដ្ឋារចនាសម្ព័ន្ធនៅក្នុងមូលដ្ឋានទ័ពរៀមប្រកាសមែនប៉ុន្តែលោកថានេះមិនមែនជាលក្ខខណ្ឌដល់កម្ពុជាត្រូវអនុញ្ញាតឲ្យចិនដាក់កងទ័ពលើទឹកដីកម្ពុជានោះទេអ្វីបើដូច្នេះក្តីសកម្មភាពមិនប្រក្រតីនឹងមន្ទិលសង្ស័យមួយចំនួនធ្លាប់ត្រូវបានបង្កើតឡើងដល់រដ្ឋាភិបាលកម្ពុជាដែលកំពុងតែធ្វើឲ្យអាមេរិកនៅតែបន្តបារម្ភអំពីបញ្ហានេះជាការពិតណាស់រដ្ឋាភិបាលកម្ពុជាធ្លាប់បានស្នើថវិកាពីសហរដ្ឋអាមេរិកដើម្បីជួសជុលអគារឡើងវិញដែលជាជំនួយសាងសង់របស់អាមេរិកនៅមូលដ្ឋានកងទ័ពរៀមប៉ុន្តែក្រោយមកកម្ពុជាបានបដិសេធមិនទទួលយកជំនួយរបស់អាមេរិកវិញមិនត្រឹមតែបដិសេធជំនួយរបស់អាមេរិកប៉ុណ្ណោះទេរដ្ឋាភិបាលកម្ពុជាថែមទាំងបានវាកំទេចអគារដែលជាជំនួយរបស់អាមេរិកចោលថែមទៀតផង
ដោយមិនប្រាប់ឲ្យអាមេរិកដឹងមុនមួយម៉ាត់ទាល់តែសោះលើសពីនេះទៀតនៅពេលក្រុមការងារនៃអនុព័ន្ធយោធាស្ថានទូតអាមេរិកចុះផលិតផ្ទាល់ដល់ទីតាំងមូលដ្ឋានតបរៀមភាគីកម្ពុជាមិនបានអនុញ្ញាតឲ្យក្រុមការងារអាមេរិកចូលមើលគ្រប់ទីកន្លែងឡើយហើយនៅពេលអាមេរិកស្នើចុះសុំផលិតមើលជាថ្មីរបបលហ៊ុនសែនក៏មិនទាន់អនុញ្ញាតទៀតក្រៅពីនេះការបង្កើនល្បឿនសាងសង់អគារនិងផ្លូវថ្មីៗនៅក្នុងទីតាំងមូលដ្ឋានតបដល់បានផ្លាស់ប្ដូររូបភាពមូលដ្ឋានយ៉ាងឆាប់រហ័សក៏កំពុងតែបង្កើតនៅមន្ទិលសង្ស័យថ្មីបន្ថែមទៀតដែរក្រៅពីនោះអាចនឹងមានហេតុផលមួយចំនួនទៀតដល់អាមេរិកគួរបារម្ភអំពីលទ្ធភាពនៃវត្តមានមូលដ្ឋានយោធាចិននៅកម្ពុជាទាំងក្នុងពេលបច្ចុប្បន្ននិងអនាគតមជ្ឈមណ្ឌលដើម្បីការសិក្សាយុទ្ធសាស្ត្រនិងកិច្ចការអន្តរជាតិ CSIS បានចុះផ្សាយកាលពីខែតុលាឆ្នាំ2020ថារបបលហ៊ុនសែនបានជួលផ្ទៃដីដែលមានទំហំធំនៅជុំវិញមូលដ្ឋានតបរៀមទៅឲ្យក្រុមហ៊ុនចិនដែលក្រុមហ៊ុនខ្លះមានទំនាក់ទំនងជាមួយរដ្ឋចិនក្នុងចំណោមក្រុមហ៊ុនទាំងអស់នេះមានក្រុមហ៊ុនមួយឈ្មោះថា Canopy Sand Development Group ដែលជាក្រុមហ៊ុនបត់សម្ព័ន្ធរបស់ក្រុមហ៊ុន Prin Real Estate Group ក្រុមហ៊ុននេះកំពុងអភិវឌ្ឍមួយផ្នែកនៃឆ្នេរសមុទ្រនៅទិសខាងជើងនៃមូលដ្ឋានកងទ័ពចិនទឹករៀមរូបភាពពីផ្កាយរណបបង្ហាញថាក្រុមហ៊ុននេះបានចាប់ផ្ដើមយកដីជិត5គីឡូម៉ែត្រប៉ែកខាងជើងនៃមូលដ្ឋានតបរៀមកាលពីខែកុម្ភៈចាប់តាំងពីពេលនោះមកក្រុមហ៊ុននេះបានចាក់ដីលុបចូលឆ្នេរសមុទ្រទំហំប្រហែលជា 100 អាដោយមិនដឹងថាយកដីទៅធ្វើអ្វីឡើយការចុះផ្សាយរបស់គេហទំព័រ Construction Property កាលពីខែកុម្ភៈឆ្នាំ2020ក្រុមហ៊ុនចិន Canopy Sand Development Group មានផែនការវិនិយោគក្នុងទំហំទឹកប្រាក់ 16,000 លានដុល្លារអាមេរិកដើម្បីអភិវឌ្ឍឆ្នេរសមុទ្ររៀមឲ្យคล้ายទៅជាតំបន់រមណីយដ្ឋានលើផ្ទៃដីទំហំជិត850ហិកតាក្នុងនោះក៏នឹងមានការអភិវឌ្ឍឆ្នេរខ្សាច់ថ្មីចំនួន2ផងដែរគេហទំព័រដដាលបានដឹងថាគម្រោងទីក្រុងរៀមគឺជាផ្នែកមួយនៃគម្រោងទីក្រុង Naga របស់ក្រសួងទេសចរដែលគ្របដណ្ដប់លើផ្ទៃដីជាង 3,000 ហិកតាគម្រោងនេះនឹងភ្ជាប់ឆ្នេររៀមឆ្នេរអូត្រេសឆ្នេរអូឈើទាលនិងប្រលានយន្តហោះឲ្យคล้ายទៅជាតំបន់ទេសចរនិងសេដ្ឋកិច្ចដ៏សំខាន់មួយក្នុងករណីនេះបើសិនជាទីក្រុងព្រះសីហនុអាចคล้ายទៅជាទីក្រុងឧស្សាហកម្មសែនសែនរបស់ចិននៅកម្ពុជាដោយការចង់បានរបស់រដ្ឋាភិបាលនិងបើសិនជាចិនអាចមានមូលដ្ឋានទ័ពនៅរៀមដោយការចាប់ប្រកាន់នោះមែនចិនប្រហែលជាអាចគ្រប់គ្រងតំបន់ឆ្នេរសមុទ្ររៀមកម្ពុជាលាតសន្ធឹងពីមូលដ្ឋានទ័ពចិនទឹករៀមរហូតដល់តំបន់អភិវឌ្ឍន៍តារាសាគរនៃខេត្តកោះកុងដែលកំពុងទទួលរងនូវការចោទប្រកាន់ថាអាចត្រូវបានប្រើប្រាស់សម្រាប់វិស័យយោធារបស់ចិនមួយទៀតដែរនោះគម្រោងអភិវឌ្ឍន៍តារាសាគរនៅខេត្តកោះកុងត្រូវបានរដ្ឋាភិបាលកម្ពុជាផ្តល់ទៅឲ្យក្រុមហ៊ុនចិន Union Development Group ធ្វើការអភិវឌ្ឍរយៈពេល99ឆ្នាំក្នុងទឹកប្រាក់ 3,800 លានដុល្លារអាមេរិកប៉ុន្តែគម្រោងអភិវឌ្ឍន៍នេះដែលមានទាំងការសាងសង់ប្រលានយន្តហោះនិងកំពង់ផែសមុទ្រទឹកជ្រៅកំពុងរងការចោទប្រកាន់ថាអាចត្រូវបង្កើតឡើងសម្រាប់បម្រើដល់វិស័យយោធារបស់ចិនការកាន់កាប់កំពង់ផែនិងមូលដ្ឋានទ័ពជើងទឹកនៅបរទេសដោយប្រទេសចិនបានកើតមានឡើងរួចហើយនៅតាមបណ្ដាប្រទេសមួយចំនួននៅលើពិភពលោកប្រទេសទាំងនោះភាគច្រើនត្រូវបានគេរកឃើញថាបានខ្ចីលុយចិនជាប់ក្នុងអន្តរបំណុលវាន់កមិនអាចដោះរួចហើយទីបំផុតទៅក៏ត្រូវប្រគល់គម្រោងនៅក្នុងប្រទេសរបស់ខ្លួនទៅឲ្យចិនគ្រប់គ្រងជាក់ស្ដែងមានដូចជាប្រទេសប៉ាគីស្ថានដែលស្ថិតនៅអាស៊ីខាងត្បូងបានជួលកំពង់ផែខ្វាដាទៅឲ្យចិនក្នុងរយៈពេល40ឆ្នាំប្រទេសជីបូទីនៅទ្វីបអាហ្វ្រិកបានជួលមូលដ្ឋានទ័ពអូបុកទៅឲ្យចិនក្នុងរយៈពេល10ឆ្នាំនិងប្រទេសស្រីលង្កាបានជួលកំពង់ផែហាំបាតូតាទៅឲ្យចិនគ្រប់គ្រងក្នុងរយៈពេល99ឆ្នាំតែទៅនឹងបញ្ហានេះសារព័ត៌មាន The World is One New ចុះផ្សាយថាបច្ចុប្បន្ននេះប្រទេសចិនកំពុងតែសាងសង់កំពង់ផែយុទ្ធសាស្ត្រនៅឯបរទេសចំនួន9ហើយដែលអាចប្រើប្រាស់សម្រាប់ធ្វើជាមូលដ្ឋានកងទ័ពជើងទឹករបស់ខ្លួនហើយប្រទេសកម្ពុជាក៏ស្ថិតនៅក្នុងចំណោមប្រទេសនឹងដែនដីទាំង9ដែលចិនកំពុងតែសាងសង់កំពង់ផែយុទ្ធសាស្ត្រនេះដែរផ្អែកតាមផែនទីចង្អុលបង្ហាញនៅសារព័ត៌មានឥណ្ឌាដដែលនេះកំពង់ផែយុទ្ធសាស្ត្រដែលចិនកំពុងសាងសង់មានចំណុចចាប់ផ្ដើមចេញពីទីក្រុងហុងកុងឈ្មោះមកកាន់ប្រទេសកម្ពុជារួចបន្តទៅប្រទេសមីយ៉ាន់ម៉ាបង់ក្លាដេសស្រីលង្កាកោះម៉ាល់ឌីវប៉ាគីស្ថានព្រមទាំងប្រទេសជីបូទីនិងស៊ូដង់នៅទ្វីបអាហ្វ្រិកកំពុងផាយយុទ្ធសាស្ត្រទាំង9ដែលចិនកំពុងសាងសង់នេះត្រូវបានអ្នកជំនាញហៅថាជាខ្សែយុទ្ធសាស្ត្រគុជហើយមូលដ្ឋានទាំងអស់នេះនឹងអនុញ្ញាតឲ្យចិនពង្រីកអធិបតេយ្យរបស់ខ្លួនទៅកាន់តំបន់និងពិភពលោកដោយនឹងត្រូវប្រើប្រាស់សម្រាប់ជាទីសំចតនៃនាវាចម្បាំងគ្រប់គ្រងចរាចរណ៍ដឹកទំនិញតាមផ្លូវសមុទ្រនិងកំណត់ច្បាប់ពាណិជ្ជកម្មជាប្រយោជន៍សម្រាប់ចិនអ្នកជំនាញថាគម្រោងរបស់ចិននេះមិនត្រឹមតែសម្រាប់បម្រើដល់ការរីកចម្រើនផ្នែកសេដ្ឋកិច្ចប៉ុណ្ណោះទេប៉ុន្តែជាគម្រោងដើម្បីឈានទៅគ្រប់គ្រងពិភពលោកតែម្ដង
ប្រទេសចិនកំណត់កាលបរិច្ឆេទសម្រាប់បញ្ចប់ការសាងសង់គម្រោងទាំងអស់នេះនៅត្រឹមឆ្នាំ2049ហើយមូលហេតុដែលចិនកំណត់យកឆ្នាំ2049ដោយសារវិត្រ័យចំខួប100ឆ្នាំនៃការបង្កើតសាធារណរដ្ឋប្រជាមានិតចិនដែលត្រូវបានបង្កើតឡើងកាលពីឆ្នាំ1549នេះមកនិយាយពីបរិបទកម្ពុជាវិញបើទោះបីជារហូតមកទល់ពេលនេះសារអាមេរិកនៅមិនទាន់បានបង្ហាញភស្តុតាងរឹងមាំ 100% ពីវត្តមាននៃកងទ័ពចិននៅលើទឹកដីកម្ពុជាក្តីប៉ុន្តែអាមេរិកក៏ហាក់មានហេតុផលសមរម្យនៅក្នុងការបារម្ភអំពីរឿងនេះចំពោះភាគីកម្ពុជាវិញរបបលហ៊ុនសែនក៏នៅមិនទាន់បង្ហាញនៅដំណាលភាពពេញលេញដែលអាចធ្វើឲ្យភាគីពាក់ព័ន្ធអស់ចិត្តឬទទួលយកបានចំពោះការចាប់ប្រកាន់នេះនៅឡើយដែរជាការពិតណាស់របបលហ៊ុនសែនតែងតែបដិសេធអំពីមូលដ្ឋានទ័ពចិននៅកម្ពុជាដោយសំអាងហេតុផលថារដ្ឋធម្មនុញ្ញកម្ពុជាមិនអនុញ្ញាតឲ្យមានមូលដ្ឋានទ័ពបរទេសនៅលើទឹកដីកម្ពុជានោះឡើយក៏ប៉ុន្តែក៏មានការលើកឡើងដែរថារបបលហ៊ុនសែនក៏អាចធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញបានដែរនៅពេលលហ៊ុនសែនត្រូវការចិនខ្លាំងដើម្បីការពារអំណាចរបស់លោកនោះការលើកឡើងដូច្នេះក៏ហាក់សមហេតុសមផលម្យ៉ាងដែរព្រោះថាការកែប្រែឬធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញវាមិនមែនជារឿងលំបាកនោះទេសម្រាប់របបលហ៊ុនសែននិងគណបកប្រជាជនកម្ពុជារបស់លោកជាពិសេសនៅក្នុងបរិបទកម្ពុជានៅតែបន្តគ្រប់គ្រងដោយរដ្ឋសភាឯកបកនាពេលបច្ចុប្បន្នដូច្នេះដើម្បីការពារចំហររបស់កម្ពុជាជារដ្ឋអភិជាក្រិតពិតប្រាកដដើម្បីការពាររដ្ឋធម្មនុញ្ញកម្ពុជាដោយមិនអនុញ្ញាតឲ្យមានវត្តមានឬមូលដ្ឋានយោធាបរទេសនៅលើទឹកដីកម្ពុជាពិតប្រាកដបាននិងដើម្បីការពារផលប្រយោជន៍ជាតិរបស់កម្ពុជានៅចំពោះមុខនៃការប្រជែងឥទ្ធិពលរបស់មហាអំណាចនៅក្នុងតំបន់និងជាពិសេសដើម្បីឲ្យសហគមន៍អន្តរជាតិអស់មន្ទិលសង្ស័យអំពីវត្តមាននៃមូលដ្ឋានយោធាចិននៅកម្ពុជារបបលហ៊ុនសែនត្រូវឆ្លើយតបប្រកបដោយដំណាលភាពពេញលេញដើម្បីឲ្យគ្រប់ភាគីទទួលយកបានបើមិនដូច្នោះទេភាពចម្រុងចម្រាស់និងមន្ទិលសង្ស័យនៅតែបន្តកើតមានជារៀងរហូតខ្ញុំទីនសាការីយ៉ាអសិសរ័យប្រធានីវ៉ាស៊ីនតោនបាទលោកដានៀងកញ្ញាជាទីមេត្រីលោកដានៀងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអសិសរ័យពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកបាទលោកដានៀងក៏អាចស្ដាប់ការផ្សាយអសិសរ័យដំណើរគ្នានឹងការផ្សាយលើបណ្ដាញសង្គម Facebook និង YouTube តាមរយៈរលកថេរការខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះបាទពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកថេរការខ្លី13715 kHz ស្មើនឹងកម្ពស់22ម៉ែត្រនៅពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកថេរការខ្លី9960 kHz ស្មើនឹងកម្ពស់30ម៉ែត្រនិង11240 kHz ស្មើនឹងកម្ពស់25ម៉ែត្របាទសូមអរគុណបាទលោកនាងកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងស្ថានភាពពលករខ្មែរដែលភៀសខ្លួនទៅក្នុងប្រទេសថៃនៅវិញបាទប៉ូលីសថៃសន្យាថានឹងដោះលែងពលករខ្មែរចំនួន7នាក់នៅថ្ងៃច័ន្ទសប្តាហ៍ក្រោយតែតម្រូវឲ្យពួកគេបង់លុយធ្វើបានការងារស្របច្បាប់ទើបប្រមដោះលែងមកវិញបាទអ្នកឃ្លាំមើលរឿងនេះជំរុញឲ្យអាជ្ញាធរថៃយោគយល់ចំពោះពលករខ្មែរចំពោះពួកគាត់ព្រោះពួកគាត់គ្មានការងារធ្វើនិងបាត់បង់ប្រាក់ចំណូលជាច្រើនខែមកហើយបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកយុនសមៀនរាយការណ៍ជុំវិញព័ត៌មាននេះប៉ូលីសថៃបានចាប់បញ្ជូនពលករខ្មែរចំនួន7នាក់ទៅឃុំខ្លួនបណ្ដោះអាសន្នក្នុងពន្ធនាគារនៃការិយាល័យប៉ូលីសអន្តរប្រវេសន៍ទីក្រុងបាងកកតាំងពីរសៀលថ្ងៃទី29តុលាមកពលករធ្វើសំណងជាមួយក្រុមពលករដែលត្រូវអាជ្ញាធរថៃចាប់ខ្លួនគឺលោកឆៃលឿងប្រាប់បញ្ជូអេស៊ីសេរីថាអ្នកត្រូវចាប់ខ្លួនមានប្រុស3នាក់នឹងស្រី4នាក់លោកថាការឆ្មក់ចាប់នេះធ្វើឡើងនៅមុខក្រសួងការងារថៃក្នុងពេលពួកគេកំពុងដាក់ញត្តិស្នើសុំដំណោះស្រាយផ្នែកការងារលោកឆៃលឿងរៀបរាប់ថាប៉ូលីសថៃមួយក្រុមបានចុះមកត្រួតពិនិត្យពលករទាំងអស់ដែលចូលដាក់ញត្តិនៅមុខក្រសួងការងារកាលពីថ្ងៃទី29ដុល្លារដើម្បីរកឯកសារបញ្ជាក់ការងារហើយប៉ូលីសថៃបានចាប់ពលរដ្ឋ7នាក់បញ្ជូនទៅប៉ូលីសរួចហើយបញ្ជូនបន្តទៅពន្ធនាគារនៃការិយាល័យអន្តរប្រវេសន៍ទីក្រុងបាងកកក្រោយមកពលករជាច្រើនអ្នកបានទៅសុំអង្វរប៉ូលីសថៃឲ្យដោះលែងពលករទាំង7នាក់មកវិញនិងបានប្រាប់មូលហេតុថាពួកគាត់គ្មានប្រាក់ចំណូលហើយគ្មានការងារធ្វើច្រើនខែហើយទើបពួកគាត់គ្មានលទ្ធភាពធ្វើបានការងារស្របច្បាប់ពលករឲ្យដឹងថាការធ្វើបានការងារម្ដងមានសុពលភាព2ឆ្នាំហើយត្រូវចំណាយលុយសរុបទាំងរត់ការនិងថ្លៃសេវារដ្ឋប្រហែល400ដុល្លារ
លោកឆៃលឿងបន្តថាប៉ូលីសបានសន្យាថាពួកគេនឹងដោះលែងពលករទាំង7នាក់វិញតែតម្រូវឲ្យពលករបង់លុយក្នុងម្នាក់$700ដុល្លារដើម្បីយកទៅធ្វើបានការងារស្របច្បាប់ទើបព្រមដោះលែងវិញនៅដើមសប្តាហ៍ក្រោយអ្នកចាប់នឹងមានចាស់មានក្មេងមានម្នាក់គាត់មានកូនតូចនៅឯហងនេះណាហើយម្ដាយជាប់នៅឯនេះគេម្នាក់នោះគាត់រៀងពីការជើងគាត់គាត់ព្រៀបតាមរងថ្ងៃផងខ្ញុំថាចង់អុយខាងបងប្អូនយើងអុយទៅជួយទៅមើលគាត់ផងតំណាងពលករប្រមាណ50នាក់បានប្រមូលផ្ដុំគ្នាដាក់ញត្តិជាថ្មីទៀតកាលពីថ្ងៃទី29តុលាទាមទារឲ្យថៅកែថៃបញ្ឈប់ការកឹបកេងកម្លាំងពលកម្មនិងត្រូវផ្ដល់ផលប្រយោជន៍ឲ្យពលករឲ្យបានត្រឹមត្រូវតាមច្បាប់ក្រុមពលករអះអាងថាថៅកែជនជាតិថៃជាច្រើននៅតែបន្តគេចវេះពីការទទួលខុសត្រូវលើពលករដោយមិនបានផ្ដល់ប្រាក់ឧបត្ថម្ភ 50% និងថ្លៃអាហារហូបចុក3ពេលឲ្យពលករទីក្នុងអំឡុងពេលវិបត្តិជំងឺ COVID-19 ពលករថាបញ្ហានេះគឺបណ្ដាលមកពីក្រសួងការងារថៃចោះធ្វើអធិការកិច្ចគ្មានប្រសិទ្ធភាពពលករផ្នែកសំណងម្នាក់ដែលបានចូលរួមដាក់ញត្តិកាលពីថ្ងៃទី29លោកមុតមលឲ្យដឹងថាក្នុងពេលប្រទេសថៃជួបវិបត្តិជំងឺ COVID-19 ធ្ងន់ធ្ងរជាច្រើនខែមកនេះអាជ្ញាធរថៃបានបិទតំបន់មួយចំនួនហើយរដ្ឋាភិបាលថៃបានបង្គាប់ឲ្យថៅកែផ្ដល់ប្រាក់ឧបត្ថម្ភឲ្យពលករពាក់កណ្ដាលក្នុងមួយខែផ្ដល់ជូនកន្លែងស្នាក់នៅឲ្យបានសមរម្យនិងផ្ដល់អាហារសមរម្យក្នុងមួយថ្ងៃ3ពេលឲ្យពលករលោកអះអាងថាថៅកែភាគច្រើនមិនគោរពកាតព្វកិច្ចនេះទេហើយឆ្លៀតឱកាស COVID-19 នេះលែងរវល់និងដោះដៃចោលពលករតែម្ដងពីមិនខ្លប់យើងអត់មានការងារធ្វើប្រកាន់សង្គមគេជួយយើង 50% ប៉ុន្តែកន្លែងខ្លះបានតែ 25% ដូចកន្លែងខ្ញុំទៅដើមហ្នឹងបងដូចកន្លែងគេទៅផ្សេងថាណាគេអត់ចឹងហ៎បងបានយើងដាក់ធ្នើទៅខាងក្រសួងហ្នឹងដើម្បីឲ្យជួយទ្រត់ចំណិតបញ្ហាត្រង់នេះតិចណាបងហ្នឹងហើយខ្លាចមានរលួយកើតឡើងហ្នឹងបងហ្នឹងហើយតែកែឲ្យយើងឬក៏រួមគេចេញមកហើយប៉ុន្តែតែកែកាត់យកពីយើងទៅបងអត់ឲ្យយើងទេណានេះជាលើកទី3ហើយដែលតំណាងមូលនិធិពលករខ្មែរនៅប្រទេសថៃនាំគ្នាដាក់ញត្តិទៅក្រសួងការងារថៃចាប់តាំងពីថៃជួបវិបត្តិជំងឺ COVID-19 ពីខែមីនាមកការដាក់ញត្តិទៅក្រសួងការងារថៃទាំង3លើកនេះក្នុងគោលបំណងតែមួយគត់គឺសុំរដ្ឋាភិបាលថៃគិតគូរដល់ពលករខ្មែរផងទោះបីជាយ៉ាងណាតំណាងពលករមិនបានទៅរកកិច្ចអន្តរាគមន៍ឬដាក់ញត្តិនៅស្ថានទូតខ្មែរនៅទីក្រុងបាងកកនោះទេចាប់តាំងពីជួបវិបត្តិជំងឺ COVID-19 មកព្រោះពួកគាត់បារម្ភខាតពេលវេលាដោយសារមន្ត្រីស្ថានទូតខ្មែរមិនព្រមជួយពលករពាក់ព័ន្ធទៅនឹងករណីនេះវិទ្យុអេស៊ីសេរីមិនអាចសុំការបញ្ជាក់ពីឯកអគ្គរដ្ឋទូតកម្ពុជាលោកអូកសុភ័ណ្ឌបានទេនៅថ្ងៃទី30តុលាចំណែកបណ្ដាញសង្គម Facebook របស់ស្ថានទូតខ្មែរនៅប្រទេសថៃក៏មិនបានបង្ហោះសារតាក់ទងទៅនឹងស្ថានភាពរបស់ពលករខ្មែរក្នុងរយៈពេល2សប្ដាហ៍ចុងក្រោយនេះកាលពីចុងខែមិថុនាក្រមមូលនិធិពលករខ្មែរក៏ធ្លាប់បានដាក់ញត្តិទៅរដ្ឋសភាថៃនិងគណៈរដ្ឋមន្ត្រីថៃដែរដើម្បីស្នើសុំឲ្យមានដំណោះស្រាយជុំវិញបញ្ហាប្រឈមនៃជំងឺ COVID-19 ដែលជះឥទ្ធិពលធ្ងន់ធ្ងរមកលើពលករខ្មែរធ្វើការនៅក្នុងប្រទេសថៃស្ថាប័នរដ្ឋរបស់ថៃទាំងអស់តែងតែចេញមកទទួលញត្តិនិងអញ្ជើញតំណាងពលករចូលជជែករកដំណោះស្រាយហើយសន្យាជាមួយតំណាងកម្មករនឹងជួយដោះស្រាយឲ្យជានិច្ចប្រធានមូលនិធិពលករខ្មែរប្រចាំប្រទេសថៃលោកសុនសេហាសង្កេតឃើញថាថ្មីត្បិតតែខាងក្រសួងបានសន្យាថាជួយពលករខ្មែរមែនតែច្រើនខែមកនេះមន្ត្រីក្រសួងការងារថៃចោះធ្វើអធិការកិច្ចបានផលតិចតួចបំផុតលោកបន្តថាថៅកែខ្លះបានបង្កព័ត៌មានស្ដីពីស្ថានភាពពលករហើយថៅកែខ្លះទៀតយកពលករទៅលាក់បំពួននៅពេលក្រុមអធិការកិច្ចចោះមកពិនិត្យជាហេតុធ្វើឲ្យការធ្វើអធិការកិច្ចមានភាពទន់ខ្សោយលោកបន្តទៀតថាក្រុមពលករស្ទើរទាំងអស់កំពុងជួបការលំបាកក្នុងការធ្វើបានការងារនិងបន្តសុពលភាពបានការងារព្រោះតែការអស់បន្លាយនៃវិបត្តិជំងឺ COVID-19 និងបញ្ហាគ្មានប្រាក់ចំណូលពួកយើងបានទៅធ្វើនឹងក៏ចង់ផ្សព្វផ្សាយទៅដល់អន្តរជាតិក៏ដូចជាអង្គការ ILO ជាអង្គការគ្រប់គ្រងសិទ្ធិពលករអន្តរជាតិទីនេះឲ្យបានដឹងថានៅក្នុងប្រទេសថៃនឹងមិនបានគោរពទៅតាមគោលការណ៍ច្បាប់អន្តរជាតិទេពាក់ព័ន្ធនឹងការគាំពារសិទ្ធិពលកររបាយការណ៍របស់អង្គការសង្ត្រាល់បង្ហាញថាមុនពេលប្រទេសថៃជួបវិបត្តិជំងឺ COVID-19 មានពលករខ្មែរធ្វើការនៅក្នុងប្រទេសនេះជិត2លាននាក់គឺរាប់បញ្ចូលទាំងពលករមានបានការងារនិងពលករគ្មានបានការងារចំណាយអគ្គនាយកដ្ឋានអន្តោប្រវេសន៍វិញធ្លាប់បង្ហាញថាមានពលករយ៉ាងតិចជាង40,000នាក់បានចូលមកកម្ពុជាក្នុងចន្លោះពីខែធ្នូឆ្នាំ2020ដល់ខែមិថុនាឆ្នាំ2021
ទន្ទឹមនេះពលករខ្មែរដែលបានវិលត្រឡប់មកព្យាបាលជំងឺ COVID-19 នៅប្រទេសកម្ពុជាវិញនិងពលករគ្មានការងារធ្វើមួយចំនួនកំពុងរកវិធីលបចូលទៅរកការងារធ្វើនៅប្រទេសថៃវិញខ្ញុំយុនសាមៀនវិទ្យុអាស៊ីសេរីប្រធានាទី Washingtonបាទលោកដេនកញ្ញាជាទីមេត្រីការផ្សាយរបស់វិទ្យុអស៊ីសេរីសម្រាប់ប្រទេសនេះបានចូលដល់ទីបញ្ចប់ហើយការផ្សាយរបស់យើងនឹងវិលមកជួបអស់លោកដេនជាថ្មីម្ដងទៀតនៅព្រឹកស្អែកគឺចាប់ពីម៉ោង5កន្លះទៅដល់ម៉ោង6កន្លះម៉ោងនៅប្រទេសកម្ពុជាបាទនៅពេលនេះខ្ញុំបាទព្រមទាំងក្រុមការងារនៃវិទ្យុអស៊ីសេរីសូមគោរពជូនពរដល់អស់លោកដេនឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការហើយសូមឲ្យអស់លោកដេនបបិះជាឆ្ងាយពីជំងឺឆ្លង COVID-19 បាទខ្ញុំបាទសេចក្តីបណ្ឌិតសូមអរគុណនិងសូមជម្រាបលាបាទរីករាយសួស្តី